សមអាចកនៃសិវាខោហៅរបរតាភិបាលហុងកុងនៅថ្ងៃទី3កក្កដាបាននិយាយថានាវាមួយបានលិចនៅសមុទ្រចិនខាងត្បូងពេលកំពុងកិច្ចពីភីឈាប៉ាដែលធ្វើឲ្យមនុស្ស27នាក់បានបាត់ខ្លួនសហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍចំណបត្តិនឹងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម នាវាដែលផ្ទុកមនុស្ស30នាក់នៅលឿននោះសម្រាប់សាំងសង់គម្រោងធម្មពุลខ្ចលនៅឈូងសមុទ្រត្រូវបានរកឃើញនៅម៉ោង3:50នាទីនៅថ្ងៃទី2តាមរយៈប្រព័ន្ធត្រួតពិនិត្យហើយស្ថិតនៅក្នុងគ្រោះថ្នាក់បន្ទាប់ពីខ្សែសង្វាក់ចតរបស់វាបានបាក់ពេលកំពុងកិច្ចពីភូទីហ្វុងចាប៉ានៅក្នុងដែនទឹកក្បែរទីក្រុងយ៉ាងជៀងបន្ទាប់ពីទទួលបានព័ត៌មានអំពីឧបតវហេតុនេះនៅម៉ោងប្រហែល7:25នាទីសេវាហោះហើរដ្ឋាភិបាលដែលជាអង្គភាពរបស់រដ្ឋាភិបាលពិសេសហុងកុង បានឆ្លើយតបភ្លាមៗដោយបញ្ជូនក្រុមនីវឹករបស់ខ្លួនស្ទើតែទាំងអស់រួមទាំងយន្តហោះនឹងឧដ្ឋាភិគាចៈចំនួន4គ្រឿងទៅកាន់កន្លែងកើតហេតុដើម្បីចូលរួមប្រតិបត្តិការស្វែងរកនិងជួយសង្គ្រោះក្រុមការងារបានប擬យាមចំនួន3ដងហើយស្ទើតែអស់ប្រេកអ៊ីនធឺណិតទាំងអស់ប៉ុន្តែมันអាចទីណ្នាក់នៅរស់រានមានជីវិតដែលពួកគេប្រទេសເຄីននៅលើនីវៀវដែលស្ទើតែលិចទាំងស្រុងទៅក្រោមទឹកនោះទីក្រៅមកឧដ្ឋាភិគាចៈផ្សេងទៀតបានមកដល់ទៅពួកគេអាចជួយសង្គ្រោះសមាជិកនីវឹកចំនួន3នាក់ក្នុង now 30នាក់នៅលើនាវាដែលលិចគណៈដែល27នាក់ផ្សេងទៀតត្រូវបានធ្លាក់ចុះទៅក្នុងទឹកហើយបាត់ខ្លួន លោកលេខាចុងដែលជាអ្នកបាក់ឧ tham ភីកច្ចជាមួយនឹងសេវាកម្មហោះហើររបស់រដ្ឋាភិបាលបាននិយាយថាក្រុមអ្នកជួយសង្គ្រោះត្រូវតែប្រយុទ្ធជាមួយនឹងខ្យល់បក់ខ្លាំងដែលមានដល់លម្អឿន100គីឡូម៉ែត្រក្នុងមួយម៉ោងនឹងភាពមើលឃើញតិបដើម្បីទៅដល់និវេរដែលលេចកន្លែងគ្រោះថ្នាក់នេះស្ថិតនៅក្នុងចម្ងាយប្រហែល300គីឡូម៉ែត្រពីទីក្រុងហុងកុងដោយក្រុមនេះត្រូវបានបំពេញធុងឥន្ធនៈហោះរបស់ពួកគេជាមួយនឹងប្រេងឥន្ធនៈឲ្យបានច្រើនតាមដែលអាចធ្វើទៅបានដើម្បីទ្រតรงការហោះហើររបស់ពួកគេជាងនេះ ចិត្តកសិដ្ឋានខ្ជលអ្នកបោកយន្តហោះត្រូវការសម្រួលកំពូលយន្តហោះរបស់ពួកគេក្នុងអាកាសធាតុមានភិជុដើម្បីជាវាងការធ្លាក់ចូលទៅក្នុងទូប៊ីនខ្ជលនិងគ្រឿងបារិក្ខារផ្សេងទៀតនៅអាកាសស្ថានខ្ជលដែលបានបន្ថែមភាពលំបាកក្នុងប្រតិបត្តិការជួយសង្គ្រោះ ទោះជាយ៉ាងណាគ្មានអ្នករស់រៀនមានជីវិតថ្មីដែលត្រូវបានគេរកឃើញនោះទេនៅយប់ថ្ងៃអាទិត្យគណៈដែលដំបានរោគរកបន្តពង្រីកដើម្បីស្វែងរកសមាជិក newwk ចំនួន27នាក់ដែលបាត់ខ្លួននោះក្រៅពីនេះទូកជួយសង្គ្រោះនីមួយៗក៏ត្រូវអមដោយបុគ្គលិកពេទ្យផងដែរដើម្បីផ្តល់ជំនួយផ្នែកវិជាសាស្រ្តដល់សមាជិក newwk តាមម្នាក់នៅពេលរកឃើញពួកគេ